នេះនេះគេបន់ចិត្តតែអញ្ចឹងមានការរំខានសម្លេងតិចតួចតើបញ្ហាគេបន្តហ្គេមអញ្ចឹងទៀតតោះនេះគេចាំខ្លួនឲ្យគេលៀនទៅប្រតិកម្មម្ដងតោះចាប់ណាស់តោះដល់ណាស់ចឹងអូអត់ស្អាតទេចឹងតែស្អាតខ្លាចជាស្រីកុំតោះទៅទៀតមើលវិញតាចឹងតោះទៀតអីគេមួកអូមួកមួកអេមីនអត់ចាំងលេចង់គេដាក់សមអេមីនមើលយល់ទេតោះអាប់ឡាយបើសិនជាយើងលាបមកផ្លែសមមានដូចតុក្កតាចឹងដឹងអូប៉ុណ្ណាទេតោះទៅលេសក់កាក់សក់ចឹងក្លំសក់អូក្លោស្អាតហ្មងឡើងលងអេមីនបានសក់ប៉ុណ្ណឹងមិនឆ្លងងត់ចោលកន្លែងនេះញ៉ៃញ៉ៃណាយើងរៀបចំវាស្អាតដកទឹកដកទូដកកៅអីដកអីវ៉ាវ៉ាន់ចឹងអស់ដើម្បីឲ្យវាស្រួលក្នុងការរៀបចំផ្ទះយើងស្អាតទីថ្មីវាក្រោយអេមីនមានហ្គេមថ្មីអូគេមិនដែរតុក្កតាដែរតែវាថ្មីហ៎បាយតុក្កតាមានស្លាប់អីចឹងចាំតាមដល់អ្នកនរគ្នានេះមានចំណេះរំខានពីខាងការរៀងច្រើនចង់ជាស្ដាយផងតោះដាក់បង្អួចបង្អួចកាហ្វេតោះតោះលាបពណ៌ចឹងចឹងលាបឲ្យអូតូហ្មងដាក់អេមីនលាបខ្លួនឯងទេអូចាប់ហើយដាក់អេមីនរើផងធ្វើមិនដាក់ខ្ជូរទៅតោះតោះតោះតើបើខាងមកគេដាក់ពណ៌សឲ្យយើងមានយកពណ៌សដែរយកតើអវិសិគ្នាណាអេមីអត់ស្អាតជា design ទេតែជាចង់លេងហ្គេមនឹងមិនដឹងម៉េចមានអារម្មណ៍ថាគួរចង់លេងអញ្ចឹងណាពេលខ្លះអេមីន design ផ្ទះមួយមួយចឹងទៅយូរយូរទៅមានផ្ទះមួយដែលអេមីនគិតថាអូគួរស្រឡាញ់មែនតើអេមីនចង់បានផ្ទះដែល design ចឹងទៅដែរតើដោយសារតែគេដាក់ពណ៌សយើងមុនហើយចឹងយកដឹងដាក់ពណ៌អីទេមានសសតាមគេទៅប៉ុន្តែណានឯងឆ្លងទីឬក៏មិនអូអេមីនអត់ចេះរៀបចំផ្ទះទេអ្នកដឹងថាដាក់ពូអីស៊ីនិងពូអីអញ្ចឹងណាតែថាយើងអត់ជំនាញខាងនឹងតែឡើងពងរៀនរៀនឌីហ្សាញហ្គេមក្នុងកតុកតាហ្នឹងគេយកចេះឌីហ្សាញមែនតើនេះទេតោះមករៀបចំខ្លួនឲ្យគ្រូប៉ែតក្រមុំយើងវិញម្ដងដាក់ត្រាំដៃចឹងដកអាយនឹងជាប្រភេទតុក្កតា 3D អ្នកនរគ្នាអត់មានយកឡើងមកញ៉ាំដល់ស្អីគេអ្នកមានណានអត់មានអ្នកស្លាញ់ក្លេកលាកលើមិនថាយកលៀបលៀបទៅសោះតាក់កាយអពុផ្លែងសោះហ្នឹងសាហាយស្លាប់ចាំមុតដុំបបកដុំប្រែនេះមែន
មាននៅដាក់ពណ៌ឲ្យស្អាតទេជាពណ៌សសតែសម្រាប់ធូបការក៏ថ្លៃដែរ400ជាងអ្នកនរគ្នាអេតមីនប្រាប់តម្រង់តែអេតមីនសន្សំខ្លួនបានយ៉ាងម្លេះហ្នឹងងាយតម្រង់តែបានមកវីដេអូផងអ្នកនរគ្នាមើលយូ4 5ថ្ងៃអីទៅខ្លះអេតមីនខំប្រឹងលេងដាច់បាយដាច់ទឹកដាច់យប់ព្រោះយើងត្រូវលេងហ្គេមខាងក្រៅដើម្បីសំខាន់ហ្នឹងយកមកទិញចឹងចឹងរៀបចំផ្ទះសម្លាញ់ដែលយើងឌីហ្សាញចឹងទៅហ្នឹងអ្នកគ្នាមើលវាសាយអេមីនវាថាអេមីនហ្នឹងដូចគួនចាចេះរៀបចំផ្ទះនេះពេលដាក់ខ្នើយអេមីនស្អាតថានឹងដាក់ខ្នើយអេស្អាតទេមានអារម្មណ៍ថាខ្នើយទាំងអស់ហ្នឹងគឺសុទ្ធតែអត់ស្អាតមិនងាយងាយទៅហត់ដល់ងាយពីអីទេឈប់ងាយអើអ្នកនរគ្នាស្ដាប់គេសុខធោះតោះកាត់សក់ចាអ្នកនរគ្នាស្លាញ់មកសក់មួយណាណាអូអ្នកស្លាញ់ទាំងអស់ហ្នឹងមកដាក់ឲ្យ3ម៉ោងនឹងស្លាញ់ទាំង3យកណាចាអាចស្លាញ់ផងឯងមិនអស់ស្លាញ់ដល់ហើយយកមកសក់អញ្ចឹងឲ្យស៊ីនឹងអាចបែបណានេះអីមានសម្លេងមកសិនទាំង3ហ្នឹងហាត់ស្អីហាត់ឯងឡូទោះតែតិចស្បែកទៀងខ្មៅលើអឹងធំអេសូលើកនេះគេអាចដាក់ស្បែកសអសយើងឯងស្បែកពណ៌ខ្មៅហ្មងចុះដល់ផាត់មុខមិនបានស៊ីតែយ៉ានេះចាស់រៀងសកលបន្តិចផាត់មុខហោះទៅឃើញតែម្សៅឡើយមួយស្បែកខ្លាំងខ្មៅវិញអញ្ចឹងតែមានក៏ចេះផាត់មុខដែរមុខទុក្កតាក៏ចេះផាត់មុខខ្លួនឯងរត់តែចេះទៀតអានេះភ្លឺតិចអើចាប់ហើយវាធ្វើខ្លួនឯងស្អាតដល់អញ្ចឹងមកដូចគួតតែមានអ្នកកបល់ឲ្យសិនដើម្បីខ្លាចវាបាត់តើបោះច្រើនអ្នកអត់ស្លាញ់មួយណាទេតែអានេះឡើយឲ្យមើលឃើញតែកបល់មកនេះស្អាតតែអ្នកនេះតែដាក់ទៅដូចធំណាស់ហើយយ៉ានេះអត់ឈ្នះអមីបបពេញអាទីនឹងតបភ្នែកមើលឃើញខ្លួនឯងស្អាតមើលអូយខ្ពើមកតាដាក់វិញតែមួយទៀតអាយ៉ូយដាក់មួយណាចេះយកមួយនេះមកអាទីនឹងស្មៃហើយយើងពន់នឹងដាក់វិញតែពន់នឹងគេទៅឲ្យវិញលិចនឹងលិចឃើញស្អាតនឹងលិចឃើញមិនខ្មៅទេតាបន្តរិះសាងផ្ទះយើងដាក់កាមេរ៉ាព្រំអូអមូលមកដឹងតែជាយ៉ាងណាយ៉ាងណាយ៉ាងនោះអត់ខ្វល់តែអ្នកអរគុណជួយគាំទ្រអីមិនផងពេលខ្លះអីមិនឌីហ្សាញទៅអត់ស្អាតទេដូចអីអត់ដឹងតែពេលខ្លះចេញមកហ៎ទៅបែរតែអីមិនកលងដែរមកតាមដងខុសដងត្រូវចឹងដូចតែយកមិនជំនាញតាដឹងតែពួកអីមកនេះវាឆ្ងល់វាមិនអីរៀបចំអីចឹងមើលតែគ្មានដំណឹងអីទេសោះមកវាសៅចឹងទៀតហើយឌីហ្សាញតែមួយនេះអស់លុយច្រើនមែនទែនអស់ម៉ាន10000ហើយចង់20000ឡើយអត់ទាន់ហើយផង
អ្នកគ្នាអេតមីនលេងហ្គេមមួយហ្គេមលេងដូចខាន់ទីក្រាស់យើងកាលពីមុនណាអេតមីនលេងមួយទទួលបានខ្វាន់តែ300ហើយហើយអេតមីនសំរហូតទម្រាំតែបាន 30,000 ណាយូហើយអ្នកគ្នាដឹងហើយពេលយើងលេងហ្គេមមិនមែនលេងឈ្នះរហូតណាពេលខ្លះលេងចាញ់ពីថ្ងៃអីបានឈ្នះមួយវគ្គពេលខ្លះទៅក៏ឈ្នះច្រើនបាក់អាទម្រាំបានខ្វាន់យកមកទិញសម្ភារៈ design ហ្នឹងណាតែអ្នកដឹងដាក់អីជាដាក់ស្មានស្មានទៅមើលវិស័យទៀតណាខ្នើយទៀតហើយខ្នើយទាំងគ្មានរត់អត់ស្អាតមកស្លាញ់សោះមួយណែក៏អត់ស្លាញ់ដែរតែយើងអត់ផ្កាមុនសិនពូពូថាបើយកតែថោផ្កាមុនទេវាទឹកបាត់ហ្មងអត់ដឹងមកទេឧទាហរណ៍ថាយើងអេតរូបថតចឹងអេតរូបថតហើយទឹកបាត់ទាំងថោផ្កាទាំងអីទឹកបាត់ហ្មងអត់ចេញមកទៀតទេអញ្ចឹងអត់មានត្រូវអេតថោផ្កាមុនហើយចាំយើងពួកអីរបស់នឹងរបស់គេហ្វ្រីអ្នកខ្ញុំយើងអត់បានដាក់មុនទេគេយកទឹកបាត់វិញហើយតោះចាំដាក់ផ្កាលាដានឹងទីអត់ថាវាស្អាតដែរតែដូចចាំដាក់ផ្កាបន្តិចបន្តិចតែយ៉ាងហ្នឹងណាផ្កាលាដាហ្នឹងទេអ្ហ៎មកគេហៅអីទេអេតមីនធ្លាប់មើលតុក្កតាគេដាក់ឈ្មោះហ្វាឡាដាស្អីហ៎តែអេតមីនហៅហ្វាឡាដាដែរទេតោះអរវគ្គអាយហើយនៅស្លៀកមួយណានេះអូយយកនេះចាពូនេះកន្លែងកន្លែងអេតមីនអត់សោះឆ្លាញ់អានេះអត់ឆ្លាញ់សោះជាងស្ទើរមានពីរហ្នឹងជុំយកអត់ធម្មតានេះទៀតតាតាតាកុំកាច់រៀងពេកអានេះតាតាតាអេយើងខ្មៅតែចាំពូនេះមកឲ្យស៊ីនឹងខានតោះពួកអីប្រហែលជាអាចនឹងមានអាចក្រៅទៀតពួកអេតមីនសូមរៀបចំខ្លួនឲ្យតុក្កតាជាច្រើនតែមានអាចក្រៅបើមានអាចក្រៅទេក៏មាននេះមាននោះមកបានខ្លះណាតោះមកជើងតើតោះយកពូនេះចាដូចតែម៉ូដែលយើងចេញមកស្បែកខ្មៅអញ្ចឹងអេតមីនឌីហ្សាញយ៉ាងម៉េចក៏មើលតើឃើញស្អាតណាអូអាយប៉ែតហ្នឹងមកហើយអេតមីនស្មានតែដាក់អាចក្រៅវិញដាក់អាយប៉ែតមកណាអូហើយអានេះនឹងដាក់ខ្សែមកស្ទេអត់ទេមិនដាក់ពោះខ្មៅដាក់ពោះខ្មៅទៅវាវាមានអារម្មណ៍ថាវាស៊ីពោះឆាតឆាតហ្នឹងតោះរៀបរយចាប់ដើមនេះជាម៉ូដែលយើងមិនទាន់រៀបចំឡោះតោះតោះអានេះស្លាញ់ចុងក្រោយហ្នឹងចុងក្រោយហ្នឹងវា perfect វាឌីហ្សាញយើងមកស្អាតណាអេមីនចូលចិត្តកន្លែងហ្នឹងខ្លាំងមកតោះអូខេតែអេមីនទៅឲ្យអ្នកនរគ្នាមើលការឌីហ្សាញរបស់គេនឹងអេមីនខុសគ្នាត្រង់ណាខ្លះតោះចាប់ដើមអ្នកដាអ្នកនរគ្នានេះគេយកខោជើងស្ទើរហ្នឹងហើយពណ៌សជាមួយនឹង iPad យើងហ្នឹងអញអ្នកនរគ្នាមើលទៅរូបដាខ្លះគេអូខេនៅក្នុង season 3ហ្នឹងហើយរូបដាខ្លះនេះជាគ្រូប៉ែតដែលយើងឌីហ្សាញមិញហ្នឹងហើយនឹងរូបដែលយើងឌីហ្សាញចេញមកមិញហ្នឹងអ្នកនរគ្នាក៏ថាមួយណាស្អាតជាងដែរនេះអត់ដឹងយ៉ាងម៉េចដែរអ្នកនរគ្នាដាក់បន្ទូ iPhone អូខេគេមានតែប៉ុណ្្នឹងទេយើងរៀបចំហើយអស់ហើយជួបគ្នានៅវគ្គក្រោយជាមួយនឹងម៉ូដែលថ្មីទៀតអរគុណ